វិធីសាស្ត្រទី58សម្រាប់លុះឈៀមចាស់បុរាណលោកប្រើក្បួនតម្រាអសតបុរាណខ្មែរឆ្នាំខ្មែរយើងគឺលោកប្រើរុក្ខជាតិជាអសតលោកយកផ្កាដូងផ្កាភ្លើងពេញប៉ោះស្រោមដើមប្រក្រាបដើមបំម ாய் តម្រៃទាំងអស់នេះយកមកຫາថ្ងៃស្ងួតយកដាក់ទឹកផឹកបកាយស័ក្តិសុទ្ធណាស់